ការប្រែក្លាយប្រទេសកម្ពុជាឲ្យទៅជាប្រទេសមួយដ៏ទំនើបជាកិច្ចការដ៏ពិបាកបារាំងដែលជាអ្នកដឹកនាំកិច្ចការនេះតាំងពីឆ្នាំ1888មកស្ថិតនៅចំពោះមុខកាតព្វកិច្ច2ផ្ទុយពីគ្នាណាមួយត្រូវកែប្រែរបៀបគ្រប់គ្រងប្រទេសទាំងផ្នែករដ្ឋបាលទាំងផ្នែកសេដ្ឋកិច្ចនិងហិរញ្ញវត្ថុណាមួយត្រូវរក្សារបៀបរស់នៅទំនៀមទម្លាប់ប្រពៃណីរបស់ខ្មែរឲ្យបានឋិតថេរជាកៅផងមួយវិញទៀតមុនពេលបារាំងមកដល់កម្ពុជាស្រុកខ្មែរសឹងតែបាក់បែកខ្ទេចខ្ទាំអស់ទៅហើយដោយសារតែសង្គ្រាមក្នុងស្រុកនិងការឈ្លានពានពីប្រទេសជិតខាងអស់រយៈពេល500ឆ្នាំរីឯទឹកដីវិញក៏បាត់បង់ច្រើនណាស់ដែរនៅចំនួនប្របាទអង្ឌួងប្រទេសកម្ពុជាបានធ្លាក់ចុះដុនដាបយ៉ាងខ្លាំងទន្ទឹមនោះជនជាតិចិនរកស៊ីកេងប្រវ័ញ្ចខ្មែរដោយឥតអាសូរពេលនោះខ្មែរយើងចេញចូលនៅតាមសមុទ្រខាងផ្នែកអាគ្នេយ៍តាមទន្លេមេគង្គមិនបានទៅទៀតព្រោះជនជាតិវៀតណាមត្រួតត្រាបិទច្រកនេះអស់គ្មានសល់នៅឆ្នាំ1849ស្រុកខ្មែរត្រូវរាតត្បាតដោយជំងឺពេះដែលបណ្ដាលឲ្យមនុស្សស្លាប់500នាក់ក្នុងមួយថ្ងៃមួយថ្ងៃដោយព្រោះតែស្ថានភាពនេះទឹកដីស្រុកខ្មែរត្រូវប្រទេសជិតខាងចង់យកទៅបែងចែកគ្នាជាពីរផ្នែកទៀតប្រទេសសៀមនៅពេលនោះប្រាថ្នាយកខេត្តពោធិ៍សាត់កំពង់ស្វាយឧដុង្គសំបូរក្រចេះនិងត្បូងឃ្មុំរីឯប្រទេសវៀតណាមវិញគេចង់ក្តិចយកផ្នែកខាងត្បូងទាំងអស់តែម្ដងមានជាអាចទឹកដីបាភ្នំត្រៀងនិងភ្នំពេញគឺនៅចំពោះមុខគ្រោះថ្នាក់នឹងការបាត់បង់ទឹកដីដ៏សន្ធឹកសន្ធាប់នេះហើយដែលប្របាទអង្គឌួងបានសម្រេចហៅឲ្យបារាំងមកជួយប្រជាជនខ្មែរនៅពេលនោះមានចំនួនមិនដល់1លានអ្នកផងបើយោងទៅតាមឯកសារបារាំងមួយចំនួនប៉ុន្តែតាមឯកសារបារាំងខ្លះទៀតមានចំនួនប្រមាណ1លាន2សែននាក់នៅពេលដល់ដែរនោះចំនួនប្រជាជនសៀមនិងប្រជាជនវៀតណាមចេះតែកើនឥតឈប់ឈរនៅឆ្នាំ1875គឺនៅពេលដែលបារាំងមកគ្រប់គ្រងស្រុកខ្មែរបាន13ឆ្នាំប្រជាជនខ្មែរមានតែ1លាន1សែននាក់ប៉ុណ្ណោះនេះបើយោងទៅតាមឯកសាររបស់លោកអេសៀនអៃមុនីប៉ុន្តែពីឆ្នាំ1875មកដល់ឆ្នាំ1955គឺក្នុងរយៈពេល80ឆ្នាំដែលបារាំងជួយស្រុកខ្មែរប្រជាជនខ្មែរបានកើនមួយទ្វេជា4គឺបានឈានទៅដល់4លាន6សែននាក់នៅឆ្នាំ1957កិច្ចការកែទម្រង់ដែលបារាំងបានធ្វើដើម្បីឲ្យស្រុកខ្មែរបោះជំហានទៅរកភាពសម័យទំនើបចាប់ផ្ដើមពីការទារពន្ធដារនិងការវាយរំលំអ្វីដែលបារាំងហៅថាទាសភាពនិងអំពើពុករលួយរបស់មន្ត្រីរាជការប៉ុន្តែដូចយើងបានដឹងរួចមកហើយការទារពន្ធអាករមានលក្ខណៈជ្រុលហួសហេតុពេកទោះបីនៅក្នុងពេលជាមួយគ្នានោះប្រជាជនខ្មែរបានត្រូវរំដោះពីរបបសក្តិភូមិបន្តិចម្ដងបន្តិចម្ដងក្តីការដែលគួរឲ្យកត់សម្គាល់គឺថាបារាំងសុខចិត្តប្រើជនជាតិចិនឲ្យរៀបចំបណ្ដាញសេដ្ឋកិច្ចនៅកម្ពុជាជាហេតុធ្វើឲ្យពួកគេឡើងចាំងហើយមានសិទ្ធិអំណាចច្រើនជាងខ្មែរដែលជាម្ចាស់ស្រុកទៅទៀតបន្តិចម្ដងបន្តិចម្ដងជនជាតិចិននៅស្រុកខ្មែរក្តាប់សេដ្ឋកិច្ចខ្មែរយ៉ាងណែនហើយបន្តិចម្ដងបន្តិចម្ដងកសិករខ្មែរជំពាក់ប្រាក់ចិនរោគដោះខ្លួនមិនរួចស្រូវមួយថังត្រូវសងវិញពីរថังព្រោះចិនធ្វើពាណិជ្ជកម្មផលិតផលស្រូវទាំងអស់នៅពេលនោះប៉ុន្តែបើគេចង់ធ្វើការគៀបសង្កត់ទៅលើឈ្មួញចិនក៏រឹតតែពិបាកទៅទៀតនៅចំនួនឆ្នាំ1950បញ្ញវន្តខ្មែរម្នាក់បានកត់សម្គាល់ថាច្របាច់កចិនលៀនអណ្ដាតខ្មែរដូច្នេះកសិករខ្មែរមានច្រកតែមួយគត់គឺលក់ទឹកដីស្រែចម្ការតែម្ដងហើយរត់ទៅរកស៊ីបន្តិចបន្តួចនៅតាមទីក្រុងតាមការពិតទៅអភិក្រមទំនើបកម្មប្រទេសកម្ពុជាក៏ជាការប៉ះទង្គិចយ៉ាងខ្លាំងរវាងវប្បធម៌និងវប្បធម៌ដែរ
Hết được này hỏi bàn chìa ca bác báo rồi bác bà chế năng bà nhà vốn bàn khởi ái tư kia sự thập bàn này dụ bài mối gian xâm khăn. Tôi chia rằng là cái đấy nơi nông rời dạp bì 80 năm đại bà rằng bàn thứ với tùm lượp cam nơi bà tế còn bù chìa. Bà chế chung khám ái có bàn kịch phốt bì cửa thân nạ thông thông đá đô chìa ca bắt bóng tức đây chìa đồng. Rì ai chi và phép tôi bây mình bàn thu thiết cái đấy có căn tài miến gạc khả nạ tùm lượp đây. Cứ miền pet phía bà rốt, miền sài gà riêng, thay bà bù miền cực gòn cả đời. Khám ai kì nè cánh gà thị bút asasana, hơi đổi ní, tên trà chuối dọc asakni ta mở nấu sẵn chê tà nà. Bọn tái cực gòm sạch đặc cách xe rây nè dũng, đại chì cực gòm nôm từ rô cá đi chùm rãn, có bàn thư ôi khám ai dương, nở bề nút, nâng bề kroi kroi một tiết, miền cá bị bác nâng túc tù đài. Giang nà mình, bắp tùm góp đại bà nắng dọc một ỏi khám ai cổ rút, còn miễn cá bắp tùm kích giang khăn, nâng rộp biếp rù nữ, rộp bọc khám ai thèm tiệt. Đôi việc khám ai tài bù thả, dù nhất khuyết chá bắp. Tăng vì bê nụ mốc, khám ai dưỡng trời thất nữ, rồi viên chất sản nạc chi vật bi. Cứ mùi, tạm bài mở nốt sang chế tình nà này dũng, đại chi rộp biếp khám ai. Mùi tiết tam rồi biết đạch chất đạch mà nô sân chết ở ná, đại chi rồi biết bà châm mà bà tê. Cứ nà bê nô hói, đại sở phía vẹ ở nâng sở phía vẹ ạ cọ. Trừ bàn cháy tới tam rồi biết đo chùm gái mũi, cứ nẹ miên nâng nẹ cọ. Cứ ca bàn cháy đi hơi, đại nếu bê cọi một tiết, bàn khứa ái tư chế chùm nốt mũi đo xâm khánh. Đại bộ công mình đi khám ái bàn dốc tư pra, xâm rạp thư ca bùn dô rách cả ná xâm phón sẽ tạch cách rô bọc mai. Bọn tay ạ bí cọng tùm nếp cắm đại bà răng bàn thư vứa có bàn phát đau tù ỏi khám ai nâng xa mật thị, nâng xa thị chìa mà nụ chả ơn kẻ đại. Cứ tăng bí bê nụ mộc đá, đại bà nhà vòn khám ai chập đàm bụng rưng tu nế tí bất bà cọt rồi bỏ kế. Tu bây khăn nông bê chìa mùi khăn nụ, bà răng bàn thư vứa ca kiếp xong cọt tư gư cọt đòi. Dương nâng nị dây điệp rõp ổng bí rương ní nếu bê cọi mộc điệt. Nhóm xóm sẽ toàn lý sân chú hỏi nơi sắp đạt cơ rối nhóm nâng nghị dây ông bí sắp hiệp ca sân cung khám ai nơi cơ rộng rích cao luôn môn đi vùng.